សួស្តីពុកម៉ែបងប្អូននេះគឺស្រុកស្រែចំការជាទៀងផងថតផងអូផ្លូវស្អាតមែនផ្លូវដីខ្សាច់ខែនេះគឺខែស្រែចំការអូនោះកានស្អាតនោះកានអូនអូស្អាតអូកានស្អាតមែន